បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបង្ហាញជូនបាទជាមួយនឹងបងប្អូនដែលគាត់ជាអាជីវករជាម្ចាស់ដេប៉ូឬក៏អ្នកប្រើប្រាស់ចង់ជំរាបជូនថាសិប្បកម្មយើងខ្ញុំផលិតទឹកក្រូចឆ្មាខ្មែរនេះគឺយើងផលិតនៅក្នុងស្រុកទីតាំងនេះគឺនៅភ្នំពេញហើយយើងមានទីតាំងនៅកំពង់ស្ពឺមួយកន្លែងទៀតរាល់វត្ថុធាតុដើមមួយចំនួនគឺយើងនៅនាំចូលឧទាហរណ៍ដូចកដុងបាទដូចសបកកេះបាទសបកកេះយើងផលិតក្នុងស្រុកទេកដុងនាំចូលមកពីគេ sticker យើងស្រុកហើយយើងមានប្រភេទដបកន្លះលីត្រយើងមាន label តែឥឡូវដោយសារយើងអស់យើង workshop អត់ទាន់ចង់ជំរាបជូនថាបងប្អូនឃើញថាអូផលិតផលឬក៏ទឹកក្រូចឆ្មានេះគឺតម្លៃថ្លៃជាងរបស់នាំចូលចង់ជំរាបជូនបងប្អូនថាជួនកាលរបស់នាំចូលគេជាសហគ្រាសគេជារោងចក្រធំតែដូចពួកយើងជាសិប្បកម្មថ្មីថ្មោងស្រុកខ្មែរគឺយើងធ្វើការផលិតគេនៅមានកម្រិតអញ្ចឹងអធិស្ឋានបងប្អូនហើយបើយើងនិយាយពីគុណភាព OK ទទួលស្គាល់របស់យើងគឺមានដៃគូល្អៗច្រើនហើយដែលគេ MOU ដែលគេទទួលយកទៅប្រើប្រាស់ជាពិសេសខាងហាងចុងភៅហាងស៊ុបបាទហើយបើចូលទៅម្ដុំសារដើមកោក៏មានបងបងដែលជាម្ចាស់ដេប៉ូក៏គាត់ធ្វើការកាត់ហើយក៏មានអ្នកចែកចាយនៅតាមបណ្ដាខេត្តធំៗមួយចំនួនផងដែរអញ្ចឹងអធិស្ឋានបងប្អូនបាទជួយគាំទ្រដល់សិប្បកម្មខ្មែរជួយគាំទ្រដល់ផលិតផលខ្មែរក៏ដូចជាជួយគាំទ្រនៅកម្លាំងពលកម្មរបស់ប្រជាជនយើងអញ្ចឹងបាទអញ្ចឹងមានតែអរគុណច្រើនហើយក៏សូមចិត្តបងប្អូនបាទជួយគាំទ្រផលិតផលខ្មែរសិប្បកម្មខ្មែរទាំងអស់គ្នាបាទអរគុណច្រើន។